្នុងនាមខ្ញុំជារដ្ឋមន្ត្រីសុខាធរនិងជាប្រធានគណៈកម្មការជាតិដើម្បីពិនិត្យនិងវិយតម្លៃបញ្ជីឈ្មោះទាន់ដិតស្នើសុំបន្ធូរបន្ថយទោសនិងលើកលែងទោសខ្ញុំនឹងស្នើសុំទៅគណៈកម្មការជាតិដើម្បីគេថាដាក់ឈ្មោះជននេះទៅក្នុងបញ្ជីយ៉ាងថាជនឧក្រិដ្ឋជនសាហាវសាហាវដែលមិនអាចទទួលបានការស្នើសុំការបន្ធូរបន្ថយទោសនិងលើកលែងទោសបានឡើយដើម្បីធានាថាអំពើសម្លាប់មនុស្សដ៏សាហាវបែបនេះត្រូវតែទទួលរងការអនុវត្តទោសនៅពន្ធនាគារឲ្យបានធ្ងន់ធ្ងរស័ក្តិសមទៅនឹងអំពើដែលខ្លួនបានប្រព្រឹត្តស្របតាមគោលការណ៍សមតន្ដូដែលជាគោលការណ៍គ្រឹះមួយក្នុងវិស័យយុត្តិធម៌នោះសមតន្ដូបាទគោលការណ៍មាន5ខាងស្ដាំចំណុចទី4គឺសមតន្ដូបាទគឺការដាក់ទោសមួយនិងការទទួលទោសមួយដែលវាស័ក្តិសមទៅនឹងទោសដែលគាត់បានឬកំហុសដែលគាត់បានប្រព្រឹត្តខ្ញុំសូមបញ្ជាក់ថាតាមផ្លូវច្បាប់កាលណាទាន់ដិតអនុវត្តទោសបាន1ភាគ3គាត់មានសិទ្ធិស្នើសុំបន្ធូរបន្ថយប៉ុន្តែគណៈកម្មការជាតិក៏មានសិទ្ធិក្បៀសនៅទាន់ដិតដែលសាហាវមួយចំនួនដូចជាករណីភារភេរកម្មករណីដូចជាកន្លងទៅអនីតិជនដែលរំលោភបំពានផ្លូវភេទណាដូចជាឪពុករំលោភកូនបង្កើតអីហ្នឹងគឺថាគឺអត់ជាកម្មវត្ថុនៃការបទុបថយទេបាទគឺក្នុងនេះថារឹងផ្អឹសមកបាទហើយមុននេះគឺសម្ដេចក៏បានផ្ដល់ការណែនាំថារឿងករណីដូចជាករណីអញ្ចឹងគឺដាច់ខាតគឺថាมันដាក់នៅក្នុងថាចូលក្នុងបញ្ជីឧក្រិដ្ឋកម្មឬក៏ឧក្រិដ្ឋជនសាហាវដែលมันអាចជាកម្មវត្ថុនៃការស្នើសុំបទុបថយទោះឡើយកុំថាលើកលែងសូម្បីបទុបថយក៏មិនបានផង